ខ្ញុំកណាសូមនមស្ការថ្វាយបង្គំគុណពុទ្ធគុណធម៌គុណសង្ឃសូមគោរពនមបងបងប្អូនប្អូនវិជាវិជាក្នុងក្រៅប្រទេសលើនឹងបងគាត់អញ្ជើញទៅវិញហើយបងបងចូលមើលឃើញរូបភាពច្បាស់ទេបងបងហើយនឹងសំឡេងច្បាស់ទេបងបងដែលចូលមើលម៉ាសិនបូតខ្យល់ទេណាអើបាទឡៃបិទតែមួយតែថាតែមួយបានលឿនសូស្ញាប់ហ្នឹងហ្នឹងតែមួយថាតែមួយខ្ញុំថាថាតែមួយបានតែមួយនិយាយបានតែបើចាំបងបងលឺឯងបងបងលឺឡាយលឺលឺច្បាស់ហើយបងបងលឺឯងបងបងលឺឡាយលឺប្រើមិនលឺច្បាស់ហើយបងបងនិយាយសួរបងចាចាំនិយាយសួរអ្នកគ្រូបងឈ្មោះណាខ្ញុំឈ្មោះទីនយុមកណាតែ7អ្នកគ្រូមកពីខេត្តណាមកពីខេត្តកំពង់ធំបងធ្លាប់មកសមាធិនៅសមាធិនេះម្ដងហើយក៏មកចាលើកទី1បាន14ថ្ងៃមិនច្រើនទេចាចាំមកបានសភាទៅថ្ងៃ14ថ្ងៃនោះអ្នកខ្លះក៏សភាអ្នកខ្លះក៏បានសភាអកមុនទៅកមុនយើងមកសមាធិហ្នឹងនឹងពោះមានតាមរយៈណាគេខ្ញុំមើលតាមអ្នកគ្រូឡាយមកតាមពេចចាខ្លួនយើងដែរមានធ្លាប់សមាធិទេអត់បែរធ្លាប់សមាធិផងអ្នកគ្រូទឹកទីមួយបាន14ថ្ងៃ14ថ្ងៃហ្នឹងមកតាមមិនសូវចេះអីទេអាកាលដែរយើងបានមកវគ្គមុនហ្នឹងបានសុខទេបានមកវគ្គមុនដឹងថាមកដល់កន្លែងអ្នកគ្រូដឹងទៅថាសប្បាយអត់ទួតបានជុលអីសប្បាយសាយើងចេះខ្លះចាយើងពេញចិត្តចាអញ្ចឹងណូលចិត្តរបស់យើងនឹងវាទៅនឹងការអប់រំចិត្តដែរចាមនុស្សយើងតែងជួយចិត្តគ្នាទៅតាមគេហៅថាធាតថាធាតត្រូវគ្នាចាយើងជួយចិត្តអីមកជួយចិត្តដូចគ្នាទៅវាឆាប់ត្រូវគ្នាចាអ្នកគ្រូចាអាចណែត្រូវគ្នាគឺយើងសុវត្ថិចិត្តមួយហើយអាការមកនៅមុនហ្នឹងបាន14ថ្ងៃទៅវិញអនុវត្តជាប់ហើយបងទៅវិញអនុវត្តជាប់
ចាអ្នកគ្រូបានអង្គុយខ្លះអត់ខ្លះដែរដូចថាថ្ងៃណារវល់បានអង្គុយចាតែយើងអង្គុយខ្លះខ្លះដាច់ទៅដាច់សមាធិមិនខុសពីយើងហូបបាយយើងហូបបាយថ្ងៃ3ពេលហ៎ចាចាយើងខានហូបបាយតែពេលយើងអស់កន្លែងសមាធិពីចាព្រោះនេះយើងបានធ្វើរងៃគ្រប់ខ្លួនចាអ្នកគ្រូគឺបានទីទុយគាត់ធ្វើបានខាងច្រើនខាងណាតែបើយើងទៅផ្ទះវិញយើងចិត្តដាច់ច្រឡោះច្រើនហើយយើងប្រើការគិតការដើរឆោអង្គុយនឹងធ្វើកិច្ចការងារគ្រប់យ៉ាងក្នុងជីវិតរបស់យើងចាអញ្ចឹងយើងអាចនឹងចុះសោយធម៌ពលច្រើនក្នុងមួយថ្ងៃគឺមនុស្សយើងទូទៅទាំងអស់គ្នានោះសិតតែចុះសោយធម៌ពលរងហើយចាអធម៌ពលដែលវាបានវិញវាបានមកពីការហូបអាហារតែហូបអាហារហូបអាហារត្រូវទេណាតែហូបអាហារខុសនឹងរឿងតែហ្មងធម៌ពលរាងកាយយើងនឹងអត់បានផលទេវាតែជាបំផ្លាញតែហូបអាហារបែបមិនបានគិតសារៈប្រយោជន៍របស់អាហារដែលគួរបរិភោគនោះទឹកក្តីអីក្តីនោះអីហើយអញ្ចឹងគឺមានវិជ្ជមាននិងអវិជ្ជមានក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងនឹងយកតងកតាអាហារផងណាចាចាបើតកតងទៅនឹងកតាខ្លួនចិត្តទៀតបាត់ទៅអួតនេះសូសម្លេងសាកតាផ្លូវចិត្តនេះគឺបើសិនជាយើងខឹងច្រើនយើងគិតច្រើនអានឹងក៏វាអស់ធម្មពលដូចគ្នាចារាងកាយចាចាមែនអត់អស់ធម្មពលទេណាអញ្ចឹងយើងមើលទៅកត្តារស់នៅរបស់យើងរាល់ថ្ងៃនេះបើយើងបានសិក្សាពីជីវិតខ្លួនឯងទេដូចរស់នៅអត់ស្គាល់អីជាស្អីក្នុងកាយនៅក្នុងចិត្តនោះណាចារស់នៅតាមអារម្មណ៍គេថាមនុស្សរស់នៅតាមអារម្មណ៍ប៉ុន្តែអារម្មណ៍ចិត្តវិដឹងអារម្មណ៍ទេប៉ុន្តែជាទូទៅគេនិយាយថារឺអីតាមអារម្មណ៍ចិត្តតាមអារម្មណ៍ភាសាគេនិយាយទូទៅអីទេបើត្រូវទៅចិត្តវាសោយអារម្មណ៍បាត់ហើយអញ្ចឹងការរស់នៅរាល់ថ្ងៃនេះផ្លូវចិត្តរបស់យើងនេះតែគិតច្រើនបន្តិចអស់ធម្មពលធម្មពលអីធម្មពលរាងកាយចាព្រោះធ្វើយើងខ្សោយធ្វើយើងខ្សត់ចាហូបអាហារមិនត្រូវក៏វារឿងហូបអាហារត្រូវទៅវាក្រាន់បើទៅវាក្រាន់បានធម្មពលសម្រាប់តិចទៅក៏វាអស់កម្លាំងសម្រាប់ចិត្តល្មមសម្រាប់ច្រើនពេកក៏អត់បានទៀតចាអាសម្រាប់ច្រើនពេកដេកច្រើនពេកក៏វាជាប់សរសៃជាប់អីទាំងកជាប់នេះរាងកាយនោះយើងចាចាក៏វាមិនបានសម្រាប់ចានក៏វាមិនប្រកាសថាបានធម្មពលទេបើតែជាសម្រាប់ពេលខ្លះមិនបានគេងអីចិត្តវារវើរវាយនោះគាត់ថាសម្រាប់កាយលើក្រែមទៅប៉ុន្តែចិត្តនោះនេះគិតនេះគិតនោះនឹងអញ្ចឹងអាការគិតនោះវាអស់នៅធម្មពលនៃរាងកាយនេះវាខ្សោះខ្សោះក្នុងខួរក្បាលខ្លាំងបើយើងមើលទៅតែខ្សោះនៅក្នុងខួរក្បាលរាងកាយផ្សេងៗវាចុះខ្សោយដែរ
បុសំនឹងការទទួលបន្ទុកជីវិតរស់ស៊ីចិញ្ចឹមជីវិតគ្រប់យ៉ាងទៅតាមសេចក្តីត្រូវការនិងជំនាញរៀងៗខ្លួននឹងវាអស់តាមពលដែរមិនអស់ទេការងារមានសម្ពាធទៀតណាគិតតែអស់តាមពលការងារខ្លះវាអស់តាមពលដោយសារការទទួលបន្ទុកច្រើនលើសណាបើយើងទទួលបន្ទុកច្រើនលើសនឹងវាឆាប់អស់តាមពលដែររឿងតែហ្នឹងអញ្ចឹងណាអេផ្លូវចិត្តហ្នឹងអានតែកាយហត់ផ្លូវចិត្តនេះមិនដែលល្អទេបើយើងនិយាយតែទូទៅបើសិនជាយើងបានសិក្សាស្ដាប់យល់នៅពធបានច្រើនទៅក៏យកការអប់រំពធដែលកប់នៅការយល់ត្រូវនោះយកមកគិតទៅក៏បានធូរស្បើយខ្លះចា៎អ្នកគ្រូយើងបានទាំងអស់ទេបានខ្លះតែបើយើងយកបដិបត្តិទៅយើងអង្គុយចម្រើននឹងទៀតគឺបានច្រើនបានច្រើនដោយសារយើងអង្គុយច្រើនដែរមកការគិតពេលខ្លះវាអស់តាមពលកណាគិតខុសគិតក្នុងអកុសលវាតែចុះខ្សោយដល់ទៅពេលដែលយើងគិតត្រូវមកវិញវាបានរៀងធូរសบายនឹងក្នុងកាយនឹងវិញអញ្ចឹងតែមនុស្សគិតខុសវាមិនដែលស្រួលក្នុងចិត្តហើយនឹងកាយទេចាអ្នកគ្រូនោះទៅចាតែបើមនុស្សគិតត្រូវវាធូរស្រួលដកដង្ហើមនឹងកំណត់នឹងត្រូវចាកំណត់ខុសវាតែតែឲ្យទោសមនុស្សនឹងមុនគេមានមិនតន់ឲ្យទោសអ្នកណាទេនឹងមិនតន់ចេញវាចាទេណាតែប្រធានគិតទេណាបើឲ្យទោសយើងមុនមកទៅហើយគិតខុសនឹងចាតែយើងមិនសូវសំខាន់មើលទៅជាតាមកំណត់ទាំងអស់ទៅគិតត្រូវទេនិយាយត្រូវទេវាធូរធូរស្រួលនៅកាយដកដង្ហើមវាស្រួលចឹងទៅចឹងយើងរងហើយចឹងបើសិនយើងអត់បានធ្វើសមាធិមួយថ្ងៃមួយថ្ងៃជាទូទៅគឺចុះខ្សោយតាមពលចិត្តចាបើបានសັບធម៌ទៅបានយល់ត្រូវចឹងក៏ធូរនឹងកាយច្រើនដែរព្រោះធម៌គឺជាអសុទ្ធចាទៅពេលយើងមកធ្វើធម៌បប្រតិបត្តិនៅនេះយើងមានពេលក្នុងការសិក្សាស្វែងយល់ច្រើនជាងនៅទីពួកយើងមកនេះយើងគិតតែពីរៀនគិតតែពីការគ្រូបទរធម្មសង្ឃឆានឹងគ្រូយើងសុំយោបល់សុំអីគួយពិសោធន៍ក្នុងកាយក្នុងចិត្តអញ្ចឹងណាមានពេលវេលាច្រើននៅក្នុងការស្វែងយល់ពីការពិតនៅក្នុងបញ្ញាខណ្ឌអញ្ចឹង7ថ្ងៃគឺបានសិក្សាច្រើននៅវគ្គបាន14ថ្ងៃឲ្យបានសួរអីវានេះបានតែ7ថ្ងៃហើយក្នុងរយៈពេល7ថ្ងៃនេះក៏ពិតឬសូថាមកតែ2ថ្ងៃទេចាគំនងតែ2ថ្ងៃយសាងំកូនមកហៀនមិននំកូនមកប្រឡងករីអឺតែពេលគ្រូខាត់នៅបាន7ថ្ងៃទៅខាត់ថា2ថ្ងៃទៅវាតិចណាតែពិសោធន៍នៅក្នុងបញ្ញាការនោះមានថ្ងៃនេះលោកតាលោកយាយបងប្អូនប្រុសហើយនឹងមីងក៏ទៅ4នាក់ដែរអត់បានជួសំភារគាត់ទៅបាត់ហើយចាឡើងឡានទៅបាត់ឡើងឡានទៅបាត់វាខ្លះក៏សំភារវាខ្លះក៏អត់ចឹងទេប
ប៉ុន្តែបានសម្ភាសន៍ហ្នឹងក៏បានឆ្លងប្រចាំងអំពីរឿងការបរិបត្តិហ្នឹងណាព្រោះមានអ្នកដែលគាត់ស្វែងយល់ហ្នឹងតិចទេការមកបរិបត្តិហ្នឹងបានទូលំទូលាយទេទៅតាមកម្រិតអ្នកខ្លះលើសមាធិហ្នឹងពេកជាផងបានយល់រឿងពិតនៅក្នុងជីវិតនៃការបរិបត្តិហើយក្នុងរយៈពេល7ថ្ងៃហ្នឹងអង្គុយសមាធិជួបអីខ្លះទេជួបការលំបាកអីខ្លះជួបការលំបាកក្រៅអ្នកគ្រូឈឺចុកចាប់អីឈឺចុកចាប់ពេញខ្លួនប្រាណជើងចង្កេះឈឺចុកចាប់ហ្មងថ្ងៃឈឺចុកចាប់6ថ្ងៃអ្នកគ្រូអូជឿ6ថ្ងៃដឹងថាដល់ឡើងដល់ថ្ងៃទី7ថ្ងៃទី7មិនធូរធូរអីខ្លះធូររាងកាយជើងធូររាងកាយចាជើងជើងធូរចាហើយអីទៀតផ្លូវចិត្តរៀងសុបាយនឹងពួកបានទៅតិចអីចឹងវាឈឺឈឺនឹងមកនិយាយថាຕົកចាឈឺលើកាយសោកទុក្ខវេទនាដល់គេឈឺផ្លូវកាយផ្លូវចិត្តមិនដែរអត់សុវ័យអត់សុបាយចិត្តបាទអត់សុបាយចិត្តគេហៅទោមនោះចាទោមនោះទោមនោះសវេទនាឬកចិត្តមិនសុបាយរីករាយចិត្តនឹងថ្នាំងថ្នាក់ចឹងចាអញ្ចឹងយើងសាកមកមាត់ទៅវិញថាបើសិនជារាងកាយឈឺចិត្តនឹងក៏វាអត់សុបាយដែរចាចិត្តក៏អត់សុបាយដែរអ្នកគ្រូតែបើរាងកាយធូរក៏ចិត្តនឹងរីករាយខ្លះចាភាពរីករាយអញ្ចឹងបានគេមកឲ្យធ្វើមុខស្អុយមកស្អុយអញ្ចឹងមិនច្រើនអ្នកខ្លះមិនបួយជូដាក់អូវាជាទេមុខជូយើងបងនិយាយថាអត់ដែលមានអ្នកឲ្យឈឺមែនសួរទៅឈឺដែរវិញទៀតចារំរៃនឹងអ្នកមុខជូណាមុខបរិជ្ញាចាអកុសលឲ្យផលតតរហូតច្រើននឹងមិនសូវបានផលបានសុខទេចឹងការរីករាយវាផ្លាស់ប្ដូរក្នុងសេចក្ដីសុខនឹងដែរបានធូរដែរអញ្ចឹងកន្លែងនេះក៏ជាកន្លឹះមួយដែរគប់សូវធ្វើមុខជូខ្ញុំធ្វើមុខស្អុយចាអាសាពេករីសើចញញឹមខ្លះទៅហើយកុំចាំមកគេលួងឲ្យសើចចាអានឹងកុំកើតទៅពេលខ្លះសើចចាសើចសើចមិនទុកពេលត្រូវសើចសើចអ្នកឯងទៅតែមិនយើងឈួតបើសើចវាធូរទេគិតអញ្ចឹងទៅសើចវាធូរទៅណាព្រោះអាគិតអញ្ចឹងវាតឹងក្នុងខ្លួនពេកពិបាកក្នុងខ្លួនពេកគួយគូមួយຕົកហ្នឹងឯងលោកឯងអញ្ចឹងទៅក៏យើងធ្វើមុខស្អុយហ្នឹងវាច្រើនຕົកហ្នឹងវាចេះតែហោហែមកហោអញ្ចឹងទៅនិយាយមកមនុស្សស្អប់គ្នាតាគុំគ្នាឃើញមុខនេះមុខយើងជូហ្មងចាមុខយើងអត់សើចដាក់គ្នាទេហើយហ៎ចាអញ្ចឹងຕົកហ្នឹងវាចេះតែកើតឡើងទៀតហើយបើសិនជាយើងមានមេត្តារីករាយ
បងណឃើញមកគ្នាមាញ់សួរអីទេបងណសើចចដាាក់ញញឹមញដុាក់ំនដេះាក់ក៏មកដីសុកដែរមានក្លែសុកណាចាមនុស្សខ្លះមកមើលមិនយកដើរមកកជូរទៅរហូតមិនចេះពេលខ្លែងថាសើចខ្លះទៅអាការរីករាយអាការអីនោះក៏វាជួយឲ្យយើងនឹងធូរក្នុងកាយចិត្តណាពួកអីចិត្តជាប្រធានណាចាចាចិត្តជាធំសម្រាប់អំពីចិត្តធម៌ទាំងឡាយនោះអញ្ចឹងបងបានធូរផ្លូវកាយនិងផ្លូវចិត្តចាបានលើកទី2លើកទី2បានបាន100កាត់ទៅបាន70%នេះគឺមកកប៉ាត់ជូនកូនមកប្រឡងហើយកូនទៅគេងនៅផ្ទះពួកម៉ាក់ណាកន្លែងពួកម៉ាក់ទៅកូននៅគេងនៅកន្លែងវត្តវត្តណាគេនៅវត្តជាមួយពួកម៉ាក់ជាមួយពួកម៉ាក់ហើយបងអាយឈឺប៉ុណ្ណេះកប៉ាត់ឈឺតែ2ថ្ងៃប៉ុន្តែខ្ញុំថាមកអី2ថ្ងៃនោះមកថានៅនៅមកទឹកទៅប្រព្រមនៅដែរចានៅព្រមតាមអ្នកគ្រូពុវិជ្ជាខ្ញុំគឺអនុវត្តមួយសប្តាហ៍គឺមានគុណភាពជាងចាតបានយូរជាងមកទៅទៀតអន្តរល្អការផ្លូវបប្រតិបត្តិចាសមាធិនេះចាតែបានមកទឹកវាល្មមមិនអាចធូរស្បើយផ្លូវកាយផ្លូវចិត្តមកយើងស្រាលមិនធន់ឯងមិនធន់ជើងណាចាចាមកយើងស្លាស់រីករាយស្រស់បំប្រងបានតែសិនជាយើងនៅយូរល្អអ្នកខ្លះនៅមួយខែជាងខ្ញុំអត់ថាយចាខ្ញុំដែរថាទៅទៅវិញធូរយើងមិនរីករាយដែរចាបើទៅវិញមិនធូរមិនរីករាយចិត្តទេយើងនេះជាខ្វាយនៅទីថាទៅទៅយោទៅវិញមកកន្លែងបប្រតិបត្តិរកអាសេចក្តីសុខពិតមិនឃើញផងទៅវិញរកណាឃើញចាមិនយ៉ាងចាំរកអាសេចក្តីសុខពិតនឹងឃើញខ្ញុំទៅវិញទៅយើងរស់នៅរីករាយច្រើនអញ្ចឹងទៅបានមូលដ្ឋានទៀតចាអត់ទៀតយើងអាចធ្វើបានចូលទៅរៀនអនឡាញជាមួយខ្ញុំមួយអីទៅយប់យប់ឡើងចូលបកសំណួរចូលស្ដាប់ចូលសួរធ្វើអញ្ចឹងទៅឲ្យសកម្មភាពនៃការអប់រំចិត្តតែបងបងនៅខំធ្វើមួយសប្តាហ៍នេះខ្លះមួយខែនៅកន្លែងនេះទៅគាត់នៅមានសកម្មភាពធ្វើនៅផ្ទះតបានណាចាតែយើងអត់ធ្វើការសិក្សាអនឡាញហ្នឹងទេគឺគាត់ដាក់ចោលច្រើនណាចាអ្នកគ្រូពីការតាក់ទីមផ្លូវចិត្តគាត់ធ្វើបន្តនៃការសិក្សាអនឡាញតែបើថាអ្នកថ្មីថ្មីគាត់ចូលរៀនតមកអនឡាញជាច្រើនបានផលមិនសូវល្អតែប៉ុន្តែសិក្សាអនឡាញទាំងអស់គួរមកសិក្សាបប្រតិបត្តិតនៅកន្លែងសមាធិជាមូលដ្ឋាន7ថ្ងៃសិនចាអ្នកគ្រូញ៉ាំយកគ្រឹះសិនណាចាយកគ្រឹះដល់បណ្ដាគ្រឹះក្នុងការបប្រតិបត្តិសិនចាប់ក្នុងអនឡាញចាប់ខុយចាប់ខុយទេមើលទៅហើយខ្ញុំបើកបទផ្សោតក្នុងការប្រដោះប្រដាក្នុងអនឡាញហ្នឹងមិនឃើញសូវជោគជ័យប្រហែលទេអ្នកដែលគាត់មិនដល់បានគ្រឹះចាអ្នកគ្រឹះពេញក្រងទៅអញ្ចឹងមែនប៉ុន្តែពេលខ្លះគាត់ថាមានពេលពេលមករកនេះសុខពិតហ្នឹងគាត់អត់មានពេលចាគាត់មានពេលទៅរករីសុខមិនពិតវិញបាទប៉ុណ្ណឹងទៅតាទៅតាមចំណូលចិត្តរបស់គាត់ទេហ្នឹងហើយថ្ងៃនេះត្រឡប់ទៅផ្ទះវិញហើយចាថ្ងៃនេះត្រឡប់ទៅផ្ទះវិញមិនមានអីផ្ដាំផ្ញើទៅមហាជនដែលគាត់បានស្ដាប់កិច្ចសម្ភាសន៍ហ្នឹងប
បងមានអីចង់ប្រាំផ្ញើទៅគាត់នៅក្នុងផ្លូវបដិបត្តិណាចង់ប្រាំផ្ញើទៅបងប្អូនដែលចង់មកប្រណិបត្តិតែសមាធិត្រូវតែមើលកន្លែងអ្នកគ្រូផ្ទាល់បានបានគ្រូចា7ថ្ងៃ7ថ្ងៃទីពុទ្ធណាហើយមកទីនេះមិនដែរការរស់នៅចាស់ស្រួលអ្នកគ្រូណាអត់មានបាក់អីអត់មានបាក់អីចឹងតើយើងមកផ្ទាល់ជួយការអាចមកច្រើនដងពីបេះដូងអីចឹងណាចាអ្នកគ្រូសាមកទៅយើងរកស្អីសុខពិតប្រកបមួយដែលយើងមិនដែរបានពណ៌ចាតែពេលយើងមិនពណ៌ទៅសេចក្តីសុខខ្លាំងខ្លាយវាទៅចលែងមានន័យវ៉ះបោះចិត្តនោះចាតាមមុនយើងរកមិនឃើញខ្ញុំឯងទៅតែគ្នាដែរបន្តតែបានដើរលេងរហូតបោះចាញ់ឆ្ងាញ់ចាអត់តែមានអ្នកលោកចិត្តអីហ្នឹងចាមានច្រើនទេចាតើបែរឡើយវាមិនត្រូវការហ្នឹងចាមិនពេលត្រូវការខ្ញុំត្រូវការគ្នាហ្នឹងក៏មិនត្រូវការអីខ្វល់ខ្វាយដែរពេលយើងគិតទៅវាសេចក្តីការចែងបោករបស់កិលេសនៃសេចក្តីសុខមិនពិតហ្នឹងទេអភិបស្អាតស្អាតភាពអីសំខាន់នោះដល់ជាអនាម័យដែរល្អចាចារសជាតិអាហារហ្នឹងគិតទៅរសជាតិអាហារឆ្ងាញ់ហ្នឹងវាឲ្យទោសច្រើនផងពីផ្សំគ្រឿងច្រើនពេកចានៅពេលគេប៉ិនអាហារសុខភាពអាហារមិនសូវមានជារសជាតិឆ្ងាញ់ទេបងណែហូបអាហារសុខភាពដឹងហើយពីចានអត់សូវឆ្ងាញ់ទេក៏ប៉ុន្តែវាអត់សូវធ្វើទុកសុខភាពទេតែរបស់ឆ្ងាញ់គេចានណោមទុកពេលយើងស្វែងយល់ពីជីវិតទៅអាហារក៏មិនចាំបាច់ឆ្ងាញ់ទេឲ្យតែគិតថាអាហារហ្នឹងវាផ្ដល់នៅសារៈប្រយោជន៍ដល់សុខភាពចំចែងជ្រើសរើសអ្វីដែលល្អសម្រាប់ការគិតហ្នឹងយើងតែតាមកលអ្វីដែលអាក្រក់យើងតែជៀសវាងពោលសេចក្ដីអាក្រក់វាបំផ្លាញយើងតែវាបំផ្លាញសុខភាពយើងមុនគេយើងអស់ថាមកពលណាចា៎តែយើងគិតអាក្រក់ហ្នឹងទៅពេលដែលយើងគិតល្អយើងគិតល្អមិនមែនគិតល្អហ្នឹងគិតអីគិតល្អតាមផ្លូវធម៌តាមសច្ចធម៌មកគិតជាប់ជំពាក់គិតហួងហែងយើងបែងចែកអត់ខុសអត់គិតច្រឡំថានឹងវាល្អដែរគិតជាប់ជំពាក់នោះគិតនៅហៅថាសមាធិគិតទៅនៅក្នុងនៃសច្ចធម៌របស់បញ្ញាខណ្ឌរបស់ជីវិតណាមានក្តីសុខមានក្តីសុខអាក្តីសុខហ្នឹងគឺជាសេចក្តីសុខមួយដែលយើងប្រៀបធៀបទៅអាសេចក្តីសុខคล้ายៗទៅវាខុសរសជាតិគ្នាឆ្ងាញ់ដូចមិនហើយយ៉ាងដែរចាបើមកធ្វើយើងណាយជាមួយនឹងអាសេចក្តីសុខคล้ายៗហ្នឹងកាលណាយើងអត់ពណ៌អាសេចក្តីសុខពិតហ្នឹងទេអាសេចក្តីសុខคล้ายៗវានៅតែឆ្ងាញ់វានៅតែមានរសចាវានៅតែបោកប្រឆោតយើងបានអាសេចក្តីសុខពុះពេញនៅកិលេសហ្នឹងកិលេសហ្នឹងនៅក្នុងលោភៈដែរអាសេចក្តីសុខคล้ายៗនៅលោភៈតែជាសោមនស្សបុណ្ឌូហ្នឹងយើងជាប់ពីហ្នឹងអីសុខហ្នឹងគឺបើអត់មានស្គាល់អាសេចក្តីសុខស្ងប់នៅក្នុងឈៀនទេ
អសិរីសុខខ្លាញ់ខ្លាញ់នោះវានឹងមានកម្លាំងខ្លាំងក្រាស់ក្រៃជាកម្រាស់ក្រាស់ក្រៃខ្លាំងជាមហិមាចាញ៉ាហើយមិនសិនជាបបានពណ៌អសិរីសុខស្ពិតសិរីសុខស្ពិតនៅក្នុងមហាកុសលមហាកុសលដែលជាសោមនស្សនឹងឬក៏នៅក្នុងឈានជារូបជារូបឈាននឹងរូបាវចរៈចិត្តនោះអានឹងងាយយើងពាល់ទេចាអាសិរីសុខនៅក្នុងសាសិរីសុខនៅក្នុងមហាកុសលជាសោមនស្សនឹងអាចយើងចែកទានចែកអីវាពាល់ខ្លះណាពាល់ត្រូវដូចថាឬណាដូចថាធ្វើបុណ្យណាចាធ្វើបុណ្យធ្វើអីនឹងជួយគេណារីករាយអីនោះឯងវាពាល់ខ្លះបាទសេចក្តីសុខនៅក្នុងឈានបឋមបឋមឈានអីមិនងាយទេមនុស្សដែលអត់បានហ្វឹកហាត់នេះអត់ឆ្លងខាតហ្មងចាពួកការហ្វឹកហាត់ទៅដល់ចិត្តស្ងប់នេះគឺឆ្លងកាត់ឧបសគ្គច្រើនណាស់ចាដូចបងដឹងហើយចាតមកដល់បានពណ៌ត្រូវប្រើពេលច្រើនពេលច្រើនគឺតាមកម្មរៀងខ្លួនទៅប្រកម្មនឹងវាក្រាស់ទៀតប្រើពេលយូរចាទម្លុះហ្មងដល់កន្លែងវាហ្នឹងចាបកម្មរបស់យើងវាតិចលឿនណាស់បកម្មរបស់យើងល្មមក៏ប្រើពេលល្មមអញ្ចឹងទៅឡើយហ្នឹងវាអាចស្រ័យតាមកម្មរៀងខ្លួនយើងមិនអាចកំណត់ពេលវេលាបានណាចាតែអ្វីដែលអាចឲ្យយើងទៅដល់គោលដៅបានការអត់ធ្មត់និងការព្យាយាមហើយនិងការធ្វើត្រូវហ្នឹងឯងតក់តក់វាគង់ពេញពងណាចាគុំទៅធ្វើមិនបានហើយបោះចោលអានឹងបោះខ្វះព្យាយាមចាខ្វះការព្យាយាមហើយអីនេះយើងមកនេះយើងព្យាយាម7ថ្ងៃគួសមប៉ុណ្្យឹងដែរហ្នឹងតែពេលយើងពណ៌ត្រូវទៅប៉ុណ្្យឹងយល់ថាចិត្តដែលវាសុខវាស្ងប់យ៉ាងណានៅក្នុងចិត្តដែលខ្ពស់ហ្នឹងរស់រស់អ្វីស្មើមិនមានណាចារស់អ្វីมันស្មើនឹងរស់វធម៌มันមានចាហ្នឹងអញ្ចឹងយើងយល់យល់ពុទ្ធិកាដែលព្រះអង្គបានសម្ដែងមកអត់ស្នាក់យល់ជាងនោះវាការសទ្ធានឹងថែបអសទ្ធាក្នុងការធ្វើសេចក្តីល្អហ្នឹងចាអាសទ្ធានៅក្នុងការអនុវត្តបរិបត្តិធម៌ហ្នឹងវាកើតឡើងច្រើនណាអត់ទៅពេលណាដែលយើងអត់ដែរពលផងយើងអត់ដែរពលអញ្ចឹងយើងតែមានសទ្ធាក៏ធ្វើតែមានកម្រិតដែរចាវាមិនសូវខ្លាំងពីពលទេពណ៌ហ្នឹងឯងក៏យើងពណ៌បានខុសយ៉ាងទៀតហិតធន់ទៅធន់ទៅចិត្តយើងងាកមករកផ្លូវលោកដែលរៀងមានអារម្មណ៍ថាពួកឃើញទោសចាឃើញទោសក្នុងវត្តដាក់ហ្នឹងណាលោកកៃហ្នឹងគឺជាទោសມັນគួរជាប់ចំពាក់ហ្នឹងរឿងទាំងអស់ហ្នឹងទេតែពេលយើងមិនពណ៌ផងយើងនិយាយកន្លែងនេះស្អាតគឺឃើញលោកកៃហ្នឹងវាចង់ជាប់ចំពាក់ចាជីវិតនឹងជាប់នឹងលោកកៃហ្នឹងខ្លះជាងអាចិត្តមួយហ្នឹងបានអ្នកពណ៌លើគ្នានេះបានយល់ចាបាននិយាយទៅយល់គ្នាបានយល់គ្នារសជាតិតែមួយបើអ្នកពណ៌ហ្នឹងគេមិនដឹងទេបើថាយើងស្ដាប់សាវកាសទ្ធាសិនទៅកណាយើងកាសទ្ធាទៅយើងសាកល្បងទៅសិនពណ៌ហ្នឹងគាត់និយាយថាអូជាឈ្មោះគាត់ឆ្លាញ់អ្នកគ្រូគាត់ចូលចិត្តអ្នកគ្រូហ្មងតែគាត់ពណ៌ទៅដែរវាអាចចំណូលចិត្តដូចគ្នានោះចាហ្នឹងហើយយើងអ្នកដែលទៅបានមួយជំហានមុនបន្តិចហ្នឹងយើងដូចជាឈរចាំគាត់អញ្ចឹងណាចាស្វាគមន៍គាត់ឲ្យគាត់មកដល់ហ្នឹងអញ្ចឹងបើត្រូវចិត្តគ្នាវាមានអាចស្័យដូចគ្នាចាអ្នកពណ៌ហ្នឹង
នៅចិត្តគ្នាមានយល់ចិត្តគ្នាមេដីនៅបានក្បែរកាយបើចិត្តណាឆ្គុយឆ្ងាយដូចមេដីចាវាសារកម្រិតនៃការពណ៌នឹងវាខុសគ្នាចាជាងមិនពេលខ្លះហ្នឹងការដែលយើងអនុវត្តអ្វីមួយដូចគ្នាគេថាស្គាល់និយាយតែមួយនិយាយតែខ្លឹមសារតែមួយរសជាតិតែមួយអាហ្នឹងចិត្តនឹងចាប់តាមពីសាសនាគ្នាចឹងខ្ញុំចូលរួមជាជួបលប៉ុណ្ណឹងដើម្បីឲ្យបងមានកម្លាំងចិត្តថែមទៀតចាចាទៅក្នុងការអនុវត្តកម្មដ្ឋានរបស់ខ្លួនពីទីពឹងរបស់ខ្លួនចាហើយទៅបាត់បាត់យូរយូរបាត់ខ្លួនអស់លែងហូបខ្លួនទីពឹងអត់បានពឹងបញ្ញាបញ្ញាយទីពឹងគឺជាពន្លឺចាពន្លឺគឺភាពភ្លឺថ្លានោះអត់ទៅវិញភ្លឺហើយនោះចាបញ្ញាគឺឲ្យយើងនឹងរងរឿងចាគ្រូហើយអាខ្លួននេះបោះចោលហើយចាជាសម្បករបស់រូបនឹងអគេຕົកអគេដិតគេកប់តាមដំណើរទៅវាអីក្នុងឡោះឲ្យឡៃទីដល់ពេលលោកកាដែលមកជក់យកបានជាងបងយល់ច្បាស់ហ្នឹងណាចាអំពីអឺជំហានបឋមជាមូលដ្ឋានហើយបន្តការសិក្សាឲ្យបានច្រើនទៀតឡើយនឹងមានការសបស្ាយផុតលំលាច្រើនណាចាណាគឺក្នុងដែនសង្គមក្តីអីនៅក្នុង TikTok ក្តីគឺប្រហុសច្រើនជាងយើងស្វែងយល់បាត់លំទលាទេឥឡូវចាហើយអរគុណចាស់ដែលបានជួយរួមផ្ដល់មតិយោបល់ក្នុងកិច្ចបដិបត្តិសមថៈបាសនានៅកន្លែងសាសមាធិរបស់ខ្ញុំហើយបានទឹកនាំយូរឆ្នាំមកហើយមកដល់ពេលនេះអរគុណច្រើនបងហើយនេះសូមឆ្លោះប្រចាំងប៉ុណ្ណឹងចាស់មិនមានអីបកសនុយនៅក្នុងការ live ទេហើយបងបងជើញអឺមកផ្ទាល់មកបើសិនជាចង់សិក្សាបានមូលដ្ឋានគ្រឹះអីមកផ្ទាល់មកល្អជាងព្រោះរឿងវាមិនត្រូវនិយាយតិចទេវាត្រូវនិយាយច្រើនណាចាទៅតាមវិស័យចាទៅតាមវិស័យគឺយើងមិនអាចនិយាយទូទៅជាងច្រើនទេបើយើងបដិបត្តិអីយើងពាល់ត្រូវអីយើងជួបសភាវាអីវាស្រួលបកតារឿងហ្នឹងទៅហើយនិស័យរបស់យើងទៅតែអញ្ចឹងទៅយើងមានការអនុវត្តទេទៅឆ្លោះវាយ៉ាងឃើញការបដិបត្តិនោះណាជាងខ្ញុំកត់ណាក៏សូមអរគុណគុណចាស់ម៉ាក់បងបងដែលបានទស្សនាការ live វីដេអូយកទៅខ្លីជាមួយបងស្រីគាត់បានបញ្ចេញមតិយោបល់នៅក្នុងការបដិបត្តិថ្ងៃនេះសូមអរគុណនិងអរគុណក៏សូមបញ្ចប់ការ live ផ្ទាល់តែប៉ុណ្្នឹងសូមជួយ share និងចែករំលែកជួយ share ចែករំលែកទៅក្នុងបណ្ដាញសង្គមដើម្បីចូលរួមជាធម្មទានទាំងអស់ទាំងអស់គ្នាសមនមោទនីអរគុណយ៉ាសាធុ